បាទសួស្តីបងប្អូនដែលស្រឡាញ់វិស័យបក្សីកីឡាទាំងអស់បងប្អូនណាបាទថ្ងៃនេះជួបគ្នាជាថ្មីជាមួយនឹងបាទ KH មរោមឬក៏បក្សីដីខ្សាច់បងប្អូនណាបាទឥឡូវមួយរយៈនេះបាទបាត់មុខបាត់មាត់យូរដោយសារបាទបងប្អូនកំពុងតែបាទរៀបចំកន្លែងប្រកាត់បាទកូនប្រកាត់ក្នុងស្រុកយើងបងប្អូនណាបាទព្រោះអីបាទយើងដើម្បីកាត់បន្ថយបាទការនាំចូលខ្លះព្រោះអីការនាំចូលនេះជួបហានិភ័យច្រើនបាទទាំងអ្នកលក់បាទទាំងអ្នកទិញនេះគឺហានិភ័យប្រហាក់ប្រហែលគ្នាណាបាទប៉ុន្តែអ្នកលក់ប្រហាក់ហានិភ័យច្រើនច្រើនជាងអ្នកទិញច្រើនណាបាទហើយការចំណេញតិចបាទខាតច្រើនបាទអញ្ចឹងគឺបងអូនបាទនាំមេបាល្អល្អពីវៀតណាមមកបាទពីថៃមកពីហ្វីលីពីនមកបាទយើងយកមកប្រកាសក្នុងស្រុកនេះចែកជូនបងប្អូនក្នុងតម្លៃមួយដែលសមរម្យបងប្អូនណាបាទតម្លៃបាទសឹងថា1ភាគ4 1ភាគ5បងប្អូនណាព្រោះអីមេបាយយើងទិញមក3 4 500យើងលក់កូនតែមួយគ្រាប់50 100អីទេហើយអញ្ចឹងសម្រាប់បងប្អូនបាទជួយគ្រប់គ្រងផលិតផលក្នុងស្រុកយើងបងប្អូនណាព្រោះអីមេបាដែលយើងទិញមកសុទ្ធតែខ្សែពូជពូជដែលយើងទិញមកហ្នឹងល្អល្អបាទអញ្ចឹងទៅណាឥឡូវកូនប្រកាសយើងបានច្រើនដែរហើយបងប្អូនបាទនេះវគ្គតូចណាបាទវគ្គចតើនេះបាន100គ្រាប់ជាងបាទមកវគ្គនេះហើយច្រើនបាទមានធំធំមានតូចតូចចំណងច្រើនណាហើយចឹងបងប្អូនដែលចង់បានពូជអីពូជអីបងប្អូនអាចតំណែងបងប្អូនបានដែលមានទីតាំងនៅខាងខេត្តកពតនីទូកមាសបាទឈុតនេះគឺខ្ញុំដាក់ប្រភេទស៊ីវសុតណាប្រភេទយួនសុតអ្នកដែលស្រឡាញ់ឈាមយួនត្រូវហើយបាទហើយសម្រាប់ឈុតនេះវិញបាទគឺខ្ញុំដាក់ប្រភេទបាទជុំផនជាមួយនឹងបាទ sweater អានេះជាប្រភេទបាទជុំផន GG បាទដែលយើងយកមកក្រោះឈាមជាមួយនឹងបាទមេ sweater បាទមេ sweater អានេះគីឡូវាតូចអញ្ចឹងយើងដាក់បាធំទៅឲ្យវាបាទកូនមកល្មមណាហ្នឹងហើយហើយនេះយើងដាក់ប្រភេទបាទយួនបាទបូកជាមួយនឹងបាទគុយបា sweater ណាហើយអញ្ចឹងការបង្កាត់មនយើងបំបែកឈាមវាបងប្អូនបាទបំបែកឈាមវាដើម្បីឲ្យបាទវាមានភាពគេហៅថាឃ្លាវខ្លាបាទភាពបាទបើយើងមេយើងតូចយើងដាក់ធំមេយើងសដោកយើងដាក់បាបាណាអាហ្នឹងស្រាប់យើងចិត្តយើងស្រឡាញ់បាទអញ្ចឹងគឺឈុតមេបារបស់ខ្ញុំច្រើនណាបាទអញ្ចឹងគឺនេះដើម្បីកាត់បន្ថយការនាំចូលឲ្យដីក៏នៅទលាឲ្យស្រួលបាទទីតាំងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានពូជល្អល្អយកទៅចិញ្ចឹមបន្តយកទៅប្រកាត់យកទៅប្រយុទ្ធអីហ្នឹងគឺបាទបានណាបាទនេះកន្លែងប្រកាត់ហើយកន្លែងនេះគឺជាបាទកន្លែងដែលយើងស្តុបដាក់មនចតុងកន្លែងឡាំអីយើងដាក់នៅទីនេះបងប្អូនណាហ្នឹងហើយសូមជួយគ្រប់គ្រងផលិតផលក្នុងស្រុកយើងផងបងប្អូននិយាយរួមមកកូនប្រកាសក្នុងស្រុកនេះគឺស្រួលប្រកាសស្រួលចិញ្ចឹមណាបងប្អូនណាស្រួលចិញ្ចឹមហ្នឹងហើយអរគុណបាទណា។